យ៉ាងណាចេះដកលេខបុកលេខអត់ទេតែទីណាអត់ដឹកទៅលើស្ខំសេអានេះកុំជឿអញ្ចឹងមើលមុខកាហើយអ្នកអស់គ្នាគាត់ទៅខំតែសារបត់អីវត្តទីគេវត្តឈ្នេះហើយវត្តឈ្នេះចេញម៉ោង12នេះហើយទៅថតចំគេអើពលខានទុកលៀនទេបាយចុច4ហ្មងគាត់បាយចុច4យកបាយចុច4ហ្មងបាទបាយចុច4គេយកបាយចុច4បាយចុច4នេះអូនតែណាអានសុំណាបាយចុច4ណាធម្មតាធម្មតាអត់ឯងមិនបានបានទេឯងខ្លាចចេះពេកហ៎អត់ឯងមិនបានទេឯងអត់នឹងនិយាយលូបានណាឯងដាក់ឯងចោលគាត់លូគាត់បានធ្វើលំហាអាឡែក៏ធ្វើដែរអាយខ្លាចចេះពេកហ្នឹងណាបាយហើយអូនអាចចេះខ្លាចទៅចាប់អត់ខ្លាចអូនហាត់ទូទុំនេះអោបាយទៅប្រព័ន្ធណាអាខ្វាក់ហ្នឹងស្អាតទៅនេះគេជីកទៅស៊ឺនេះមកទីនការក្នុងហាត់មែនអត់ទេ
តតទៅវាយបែកទៅវាអាចជំនះស្វាយកូននោះមកដល់ហើយអាណោះទៅកូនហ្នឹង8ម៉ាយចាក់មកសល់ហើយសល់គួរតែបានយកមកដកThank you.
មកបន្តណាគេញ៉ោអាចជិះនេះអ្នកក៏អត់តន់ថតទុកបានឡើងពីលំហានពីលំហានពីលំហាននេះទៅទៀតហើយបាទជួងឡើងក៏លេខ4ប៉ុន្មានឡើងអត់លេខ3ឡើងសិនព្រោះខាងវាអត់កត់ថាឲ្យមកទៅថតថតថតរហ័សអត់ហើយលោកតំលោកតំពីអ្នកណាតំពីអ្នកសន្តំទៀតអត់ធ្វើមិនសេអស់ពីមុនណាមកលួតពីមុនហ្នឹងហើយគេហៅអីរីបោលណាតំសមទីមកជួយទីបាយបាយហៅបាយពីសួនងាយអានេះវាអាំអូខេធ្វើ2បានបន្ទុក48ម៉ានពួកតែគ្នាបានបន្ទុកជួយក្រោយបានប្រហែលនេះ46អានេះបានតែខ្ញុំមិនដឹងហ៎ដល់សុភា47ខ្ញុំថា2ទៅបាទលេងឡាតោទៀតអាពូមកហក់ណាបកកែខក់ដល់បានពូឃើញតបនេះបានលេងទៀតមនុស្សក៏ហក់ជុលមកក៏ហក់មានតែយកនឹងគេមកគេឃើញតបនេះណាបានលេងទៀតគេតបក៏ហក់ក៏ហក់ណាអីតាណាលេងណានេះចឹងហើយមិនយល់បានលេងเอสก่อนแล้วก็พอบเลยThank you.
បាទពីរលំហាត
យើងមិនចឹងមែនទេលោកខ្ញុំហៅខ្ញុំផងបងអូយហូបត្រូវប្រឹងប្រែងខ្លួនឯងគ្រប់មានអ្នកណាមកប្រឹងប្រែងជាមួយអ្នកទេមានណាជួយយើងឯងមានណាប្រឹងជាមួយយើងមានខ្លួនឯងពាក្យនឹងល្អអូនគួរយកដាក់ក្នុងខួរត្រូវប្រឹងប្រែងដោយខ្លួនឯងមានអ្នកណាមកប្រឹងជាមួយយើងឯងឧទាហរណ៍អញ្ជីជួយអាចអ្នកណាជួយប្រឹងអ្នកប្រឹងមកទៀតបាទបាញ់ស្មាញ់នេះពីស្មាញ់ស្មាញ់ចឹងដែលក៏ចង់ស្ទះអូហោហាយខ្ញុំដាក់បន្ទូទូឡើងបើខ្ញុំស្ទះទេហោហាយអត់បានទូសាប់ហើយចាត់ទូសាប់វិញទុកហោហាយចង់ណាច់ខ្យល់អូតែនេះដល់ហើយខ្ញុំចាំមើលទីគិតទៀតពូម៉ាក់ពេលណាហោហាយThank you.
mấy nữa là mấy con sáng biểu nó sơn không hiền mà này chẳng
បានចង់ឲ្យបាយសើបហ្នឹងតាមពីសុខកតពីមានណាហ៎អញ្ចឹងណាចាំមើលខ្ញុំសើបសិនសើបមួយពូម៉ាវាសិនគេចាប់ទៅទេប្រាប់ពីខ្លះខ្ញុំមកបានទៅជួនម៉ោងវាបាននឹងវារហូតអញ្ចឹងណាអរគុណចាំម៉ែអើទេមកគឺចឹងណាមានសង្ខារតែមានសង្ខារអូអត់មានទេអូអលិសាបានទេប្រាប់បងអឺមកលេងណាស់ហ្នឹងហើយហើយចាំមើលគេមិនឆ្លងអាឡៃខ្លួនហ្នឹងមកចឹងអូថាកូនបងឯងមានសង្សារបងឯងសើសើតាមានសង្សារបងឯងហ្នឹអីហ្នឹងហាត់កូនកូនលើកទៀតកូនរ៉ាក់កូនមកគន្ធរ៉េទៅកូនគន្ធរ៉េពូគន្ធរ៉េលេសតាប់គាត់ហើយមកគ្រូកាន់ខ្មែរគន្ធរ៉េលេល្អហើយគន្ធរ៉េលើមកមើលមែនណាទេគ្រូនឹងហែកគេទៅដល់ម៉ែអូទៀតអានេះមកខាងនេះហើយបានចូលខាងនេះអុយពីក្រោយហែកនឹងគុំដល់ហើយខែហូតខោគុំសុំទីខាងហែកយករំមាច់ញ៉ាំវាយអីហ្មងអត់ទេគូតែអត់ទេវាយដល់ម៉ែអើវាយអីហ្មងអានេះគុំរំមាច់មួយមិនដឹងទុកសាក់ការវាក៏អល់ហើយមួយមក6 6 6 6 6 6អត់ទេអឺខ្ញុំចូលទៅជួបគាត់តែគឺមួយបានទៀតអត់ហើយលើតោះមិនតែឲ្យគាត់មកនេះមួយមួយបានទៀតបានមានទៀតទៅមកចូលបានអស់ទៅខោមកទៅជិះឆានគេមែនអត់ក៏ឆានគេមកពីណៃតាគាត់គាត់ហៅគេថាបាយប៉ាល់ឯងពូសំលេងប៉ាល់ឯងប៉ាល់ឯងពីពួកឆានឆោអស្គូតើជួយជួយសាច់ទេពួកនេះជ័យឯងបាទយើងចាំជួយជួយមកយើងចាំចេះអត់យើងមកខ្លាចឆានពេកនេះពួកគេឯងមិនទៅទេខ្ញុំមិនឈប់ទេខ្ញុំមិនស្ម័គ្រទេយើងមានអត់ទៅមកយើងពួកអមទី12យឺតតែមួយទីក៏ដូចអស់ហើយមិនយឺតតែមួយដែរហើយនៅបងអ្នកនរគ្នាអាគុំអីចង់អេអានេះគេជាយាយក៏ទៅដែរតែខ្ញុំថាខ្ញុំមិនដឹងថាមកខ្វាយទៀតណាណាមកឡើងទៅទៅឯងក៏មកឡើងតាមមក
មើលមកឲ្យ3 4នាក់ទេមកលោកគ្រូក៏មកថាលោកគ្រូនិយាយLook, I like it hot.